បាទនេះគឺជាវីដេអូដែលវល់វក់បំផុតនៅក្នុងឆាកជីវិតរបស់ខ្ញុំ ដែលទទួលបានពីស្មាតរីគ្រាន់តែបើកឆាកក្បាលដំបូងមកគឺថាទូកឡើងច្រាំងបាត់ហើយដោយសារតែកាលពីយប់ហ្នឹងគាត់ដាក់ទឹកចូលដល់ពេលទឹកនាចគឺថាទូកនៅលើច្រាំងចឹងហើយនាំគ្នារុញបែកញើសជោគហើយថ្ងៃនេះផងដែរគឺថាទៅគ្នា3នាក់មានស្មាតរីស្មាតក្រឹមហើយនិងស្មាតងាមេធំ ហើយស្មាត់ក្រឹមយើងគឺជាតកងទូកឡើងតកងទូកឯឡើងគ្រាន់តែអូសមួយសន្ទុះនឹងស្រាប់តែស្មាត់ក្រឹមយើងនឹងចូលមួយឲ្យតឹងដៃឲ្យទាញចង់ធ្លាក់ទឹកហើយមើលតែសកម្មភាពទៅដឹងហើយហើយស្មាត់ធំយើងនឹងបងងាគឺអត់ទាន់ចូលទេ ចូលតែស្មាត់ក្រឹមទេ មើលទៅទាញដល់ហើយកន្លែងនេះស្មាត់ក្រឹមយើងនឹងគឺថាហាសនាមរបស់គាត់គឺថាស្ទូចត្រីអត់ចូលផ្ទះដល់ថ្នាក់ញៀនស្ទូចត្រីពេក គ្រាន់តែដេកក៏យូរសពឃើញត្រីដែរស្មាត់ក្រឹមយើងឲ្យតែបានស្ទូចត្រីទោះអត់បាយមួយអាទិត្យក៏ស្មាត់ក្រឹមសុខចិត្តដែរហើយអូសុកសុកមកដល់កន្លែងនេះគឺថាសន្ទូចជាប់ឈើបាត់ហើយហើយស្មាត់ក្រឹមយើងកំពុងតែរៀបចំដោះខោលោតទឹកអីគឺថាតិចតាំងពីព្រឹកបាត់ហើយកន្លែងនេះវីដេអូមួយនេះប្រសិនបើប្រពន្ធស្មាត់ក្រឹមឃើញកុំជេរប្តីហ៎មើលតែសកម្មភាពប្តីទៅស្ទូចត្រីមិនមែនងាយស្រួលទេមកបានត្រីមួយមួយ ត្រូវចុះជាមួយទឹកទឹកសម្រូវ4 5ម៉ែត្រចុះតាំងព្រលឹមសម័យមើលថាល្ងាប៉ុណ្ណា តែមិនថ្មីទេដោយសារតែផ្លូវនេះប្តីជាអ្នករើគឺអញ្ចឹងហើយប្តីជាអ្នករ៉ាប់រងទាំងអស់ហើយនិយាយថាពីcameraman យើងវិញគឺថាថតវល់វក់ខ្លាំងមែនតែនគ្រាន់តែខ្ញុំកាត់ក៏ចង់ឈឺក្បាលដែរហើយ cameraman យើងហ្នឹងហើយបងងាគឺថាអូអូត្រីនឹកឃើញតែបាល់ទេអត់មាននឹកឃើញរឿងត្រីទេនឹកឃើញតែបាល់សុទ្ធហ្មង ទៅអូត្រីថ្ងៃណាក៏មកដល់ល្ងាចដែរក៏ប៉ុន្តែអត់ដែលភ្លេចរឿងបាល់មួយគឺអត់ដែលភ្លេចទេអត់បានលេងហោចណាស់ក៏បានមកអឺតមើលគេលេងដែរហើយថ្ងៃនេះផងដែរគឺថាស្មាត់ស្មាត់យើងគឺថាអូមកដល់ភូមិគេមួយហើយគេហៅថាភូមិតានីឥឡូវដល់ភូមិគេហើយភូមិហ្នឹងគឺថាមានប្រជាជនរស់នៅតិចដែរទេដោយសារតែអ្នកខ្លះក៏គាត់បដូរទីលំនៅទៅនៅកន្លែងផ្សេងអញ្ចឹងហើយ អញ្ចឹងនៅតែប្រហែលផ្ទះទេក៏មានលក់អីវ៉ាន់ផងដែរហើយស្មាត់ស្មាត់យើងក៏បានចូលទៅទិញគ្រឿងកំប៉ុងទិញអីដែរក៏ប៉ុន្តែអត់បានថតទេអូអូសន្ទូចផ្លិចផ្លិចខ្លួនដល់ម៉ោងត្រូវទៅផ្ទះវិញទៀតហើយម៉ោង4ម៉ោង5ហើយចឹងឯងក៏នាំគ្នារៀបចំទៅផ្ទះវិញហើយហើយមុននឹងរៀបចំទៅផ្ទះហ្នឹងគឺថាស្មាត់ងាយើងនឹងនាំទៅរើសខ្យងងាវ ព្រៃនេះគឺជាភូមិសាស្ត្ររបស់គាត់ហើយកន្លែងនៃគាត់ដែលរកស៊ីដាក់លបដាក់ក្តាមដាក់អីគាត់ហ្នឹងចឹងហើយបងងាគាត់គឺជាមេតំបន់ចឹងហើយគាត់អ្នកនាំប្រឡងនាំអីចឹងណាគាត់ថាដូចប្រៀបដូចជា map មួយចឹងណាសរុបលទ្ធផលមកថ្ងៃនេះគឺថាបានរៀងក្រែលដែរអញ្ចឹងណាហើយក៏ដល់ពេលត្រូវផ្ទះហើយជម្រាបលាពុកម៉ែបងប្អូនអរគ្នាជួបជាមួយនឹងខ្ញុំនៅវីដេអូក្រោយបន្តទៀត bye bye.